សក្រិយាឈឺជាច្រើនខែឆ្នាំមកហើយថ្ងៃមួយគាត់បានទៅជួបនឹងលោកគ្រូពេទ្យម្នាក់ដែលមានឈ្មោះល្បីល្បាញនៅក្នុងភូមិស្រុកដែលគាត់រស់នៅបន្ទាប់ពីបានពិនិត្យមើលរូបរាងកាយគាត់ស្ដាប់ដង្ហើមនិងស្ទាបជីបចោគាត់មកលោកគ្រូពេទ្យយល់ថាលោកគ្មានសមត្ថភាពនឹងព្យាបាលជំងឺនេះបានឡើយលោកក៏និយាយទៅរកអ្នកជំងឺថាដើម្បីឲ្យអ្នកជំងឺបានធូរស្រាលអ្នកត្រូវតែធ្វើចិត្តឲ្យសប្បាយបើអ្នកចង់ធ្វើអ្វីអ្នកកុំក្រែងរអាញ់ចិត្តអ្នកណាឲ្យសោះអ្នកទៅធ្វើការដែលអ្នកចង់ធ្វើភ្លាមទៅខ្ញុំមិនអាចឲ្យអ្នកញ៉ាំថ្នាំអ្វីបានទេពីព្រោះវាជាការអត់ប្រយោជន៍ហើយនឹងនាំឲ្យអ្នករតែមួម៉ៅតែប្រមល់នៅក្នុងចិត្តទៀតតែប៉ុណ្ណោះសក្រិយាបានតបថាបើដូច្នេះខ្ញុំទៅមាត់ស្ទឹងសិនដើម្បីស្រូបយកខ្យល់អាកាសល្អនិងបបាត់ទុកនៅមាត់ស្ទឹងមួយសក្រិយាបានឃើញមនុស្សម្នាក់អង្គុយអោនក្បាលនៅក្បែរទឹកកំពុងលុបលាងសម្អាតមុខមាត់ដៃជើងដើម្បីទៅថ្វាយបង្គំព្រះមួយរំពេចនោះគំនិតអាក្រក់មួយបានកាត់ឡើងនៅក្នុងចិត្តគាត់ចង់ទៅថ្វាយជននោះមួយដៃចំកញ្ជឹងកលោកគ្រូពេទ្យប្រាប់ខ្ញុំថាបើខ្ញុំចង់ធ្វើអ្វីមួយខ្ញុំត្រូវតែធ្វើភ្លាមខ្ញុំដឹងថាខ្ញុំវាយគេខ្ញុំនឹងជាប់ទោសជាមិនខានពីព្រោះវាផ្ទុយពីកូរ៉ានដែលជាព្រះបញ្ជារបស់អល់ឡោះជាម្ចាស់ប៉ុន្តែបើខ្ញុំមិនវាយគេទេខ្ញុំខ្លាចខ្ញុំឈឺកាន់តែធ្ងន់ធ្ងរទៅទៀតសុខភាពរបស់ខ្ញុំសំខាន់ជាងអ្វីទាំងអស់ខ្ញុំចង់វាយមនុស្សនេះដូច្នេះខ្ញុំត្រូវតែវាយគេភ្លាមតាមដែលចិត្តខ្ញុំចង់បានពេលគាត់គិតរួចហើយសក្រិយាក៏ស្ទុះភ្លែតទៅផ្ទះក្បាលអ្នកអង្គុយមាត់ទឹកមួយដៃយ៉ាងខ្លាំងបំផុតជននេះភ្ញាក់ព្រឹតហើយស្រែកដោយឈឺចាប់ថាអាចចង្រៃថោកទាបរឿងអ្វីបានជាឯងមកវាយខ្ញុំទៅទេដូច្នេះគេចាប់ស្មាសក្រិយាអង្រួនហើយលើកជើងបំរុងនឹងធាក់គាត់សងសឹកតែគេផ្អាកទៅវិញពេលដែលគេឃើញមុខគាត់ច្បាស់មនុស្សនេះមានទឹកមុខស្លេកស្លាំងណាស់សំតែជាមនុស្សឈឺខ្ញុំមិនអាចទៅវាយអ្នកមានជំងឺដូចមនុស្សឆ្កួតទេខ្ញុំជាគ្រូបង្រៀនក្មេងសូត្រកូរ៉ានដូច្នេះខ្ញុំត្រូវតែប្រកាន់ឫកពាឲ្យសមរម្យនឹងមុខងារខ្ញុំម្យ៉ាងទៀតបើខ្ញុំមិនច្រឡំទេគឺច្បាស់ជាសៃតាននេះឯងដែលបង្គាប់ជននេះឲ្យមកវាយខ្ញុំបើខ្ញុំវាយតបទៅវិញគឺខ្ញុំនេះទេដែលជាអ្នកជាប់ទោសសៃតានខូចណាស់វាចេះបញ្ជាចិត្តមនុស្សទន់ខ្សោយឲ្យធ្វើតាមវាបានខ្ញុំមិនត្រូវធ្លាក់ទៅក្នុងអន្ទាក់វានោះទេខ្ញុំត្រូវតែបង្ហាញឲ្យវាដឹងវិញថាខ្ញុំជាអ្នកគោរពច្បាប់សារីអាដ៏ត្រឹមត្រូវម្នាក់បន្ទាប់ពីបានគិតដូច្នេះហើយលោកគ្រូក៏នាំសក្រិយាទៅជួបនឹងចៅក្រមលោកជាអ្នកតំណាងច្បាប់សូមលោកយកលាសង្វិតនេះដាក់លើក្នុងសត្វលាមួយឲ្យវាដើរជំវិញទីក្រុងដើម្បីឲ្យអ្នកស្រុកបានឃើញផងកុំឲ្យគេយកតម្រាប់តាមវាបើសិនជាច្បាប់ចែងថាឲ្យវាយវាសូមលោកវាយវាកុំសំចៃដៃជប់សិនអ្នកទាំងពីរនិយាយរឿងឲ្យខ្ញុំស្ដាប់ម្ដងម្នាក់មកតើឆ្លោះគ្នាដោយសារអ្វីលោកគ្រូនិងសក្រិយាក៏រៀបរាប់ប្រាប់ចៅក្រមតាមដំណើរទំនងដូចយើងបានដឹងពីខាងលើរួចមកនោះចៅក្រមក៏កាត់ក្តីថាមនុស្សនេះឈឺខ្លាំងរហូតដល់គ្រូពេទ្យព្យាបាលមិនជាទៅហើយយើងមិនអាចដាក់ទណ្ឌកម្មអ្នកជំងឺបានទេយើងត្រូវតែអភ័យទោសឲ្យគេហើយបញ្ជូនគេឲ្យត្រឡប់ទៅផ្ទះវិញទៅលោកគ្រូនោះខឹងស្រែកលោឡាថាលោកកាត់ក្តីអយុត្តិធម៌ណាស់បើធ្វើតាមលោកនរណាក៏មានសិទ្ធិតវ៉ៃធ្វើបាបអ្នកដទៃបានដែរដែលយកលេសថាខ្លួនឈឺខ្លាំងឬមានវិបត្តិតាមផ្លូវចិត្តឬក្មេងពេកឬចាស់ពេកជាដើមព្រះជាម្ចាស់មានព្រះបន្ទូលច្បាស់ណាស់ថាព្រះអង្គនឹងដាក់ទោសមនុស្សខូចហេតុអ្វីបានជាលោករំលោភលើច្បាប់នេះដែលមិនព្រមដាក់ទណ្ឌកម្មជនជាប់ចាត់ទៅវិញសង្គមដែលគ្មានទណ្ឌកម្មគឺជាសង្គមខ្វះលំនឹងដោយផ្ទះខ្វះជនទល់នឹងត្រូវរលំរលើងយ៉ាងឆាប់រហ័សជាទីបំផុតខ្ញុំនឹងដើរប្រាប់គេគ្រប់គ្នាថាលោកកាត់ក្តីមិនត្រឹមត្រូវនោះទេចក្រមបានតបថាហេតុអ្វីបានជាលោកលោឡាខ្លាំងម្ល៉េះខ្ញុំមិនទាន់កាត់ក្តីរួចនៅឡើយទេបន្ទាប់មកចក្រមបែរមករកសក្រិយាហើយសួរគាត់ថាអ្នកមានលុយប៉ុន្មាននៅជាប់នឹងខ្លួនសក្រិយាឆ្លើយថាខ្ញុំមានលុយ500រៀលដូច្នេះអ្នកឲ្យ3រៀលទៅលោកគ្រូនេះទៅដើម្បីសង់ជំងឺចិត្តគេខ្ញុំមើលមុខមាត់លោកគ្រូឃើញដូចជាគាត់មានសុខភាពមិនសូវល្អទេលោកគ្រូអាចនឹងយកលុយ3រៀលនេះទៅទិញអ្វីដែលលោកគ្រូត្រូវការបាននៅពេលនោះសក្រិយាក្រឡេកទៅឃើញកញ្ចឹងកចៅក្រមគាត់ក៏នឹកឃើញចង់វាយចៅក្រមដូចជាគាត់បានវាយលោកគ្រូដែរហើយគាត់ក៏ស្ទុះទៅចិត្តចៅក្រមអោនមុខដូចជាគាត់ចង់និយាយដាក់ត្រចៀកអ្នកតំណាងច្បាប់ពីរឿងអ្វីមួយហើយពេលជាមួយគ្នានោះគាត់ក៏លើកដៃទះកញ្ចឹងកចៅក្រមមួយដៃយ៉ាងខ្លាំងចៅក្រមភ្ញាក់ព្រឹតស្ទុះក្រកឈោចរានសក្រិយាចេញឆ្ងាយពីគាត់
អ្នកជំងឺនិយាយមុនចាក្រំថាខ្ញុំជម្រាបលោកមុននេះថាខ្ញុំមានលុយ6រៀលខ្ញុំសងជំងឺចិត្តលោកគ្រូ3រៀលនៅសល់3រៀលទៀតខ្ញុំជូនលោកចាក្រំពីព្រោះលោកកាត់ក្តីថាតម្លៃខ្ញុំវាយមួយដៃថ្លៃ3រៀលលោកចង់យកលុយ3រៀលនេះទៅទិញអ្វីក៏បានដែរលោកប្រហែលជាគ្មានសុខភាពល្អដូចលោកគ្រូដែរពីព្រោះលោកមុខក្រហមខ្លាំងណាស់ចាក្រំខឹងញ័រដៃញ័រជើងកុំហកឲ្យសក្រិយាថាអាមនុស្សឈួតឈឺចិត្តស្លាប់ហើយនៅតែឆ្លៀតវាយគេគ្រប់គ្នាទៀតអញដឹងទេថាកាលដែលអញវាយខ្ញុំនេះអញនឹងត្រូវទទួលទារុណកម្មដ៏ធ្ងន់សក្រិយានៅស្ងៀមលោកគ្រូសាយខើឆ្លើយជំនួសថាលោកចាក្រំត្រូវកាត់ក្តីឲ្យស្របតាមច្បាប់លោកមិនត្រូវកាត់ក្តីតាមកំហឹងលោកទេលោកទៅតែនឹងធ្លាក់នៅក្នុងរណ្ដៅដែលលោកចង់ទម្លាក់ខ្ញុំមុននេះដែលកាត់ក្តីឲ្យខ្ញុំបានលុយ3រៀលពេលគេវាយខ្ញុំមួយដៃជាដំណំឥឡូវនេះលោកបានទទួលរង្វាន់ចំពោះកិច្ចការដែលលោកបានធ្វើរួចហើយព្រះជាម្ចាស់ពិតជាយុត្តិធម៌ណាស់ជាការពិតណាស់អល់ឡោះជាម្ចាស់ដឹងអំពីកលល្បិចទាំងអស់ដែលគេយកមកបំភាន់ភ្នែកហើយនឹងដឹងអ្វីទាំងអស់ដែលមនុស្សលាក់នៅក្នុងចិត្តព្រះអង្គនឹងកាត់ក្តីដោយយុត្តិធម៌ហើយស្របតាមការពិតអល់ឡោះជាម្ចាស់បញ្ជាឲ្យធ្វើអ្វីដោយយុត្តិធម៌ឲ្យប្រព្រឹត្តអំពើល្អឲ្យមានចិត្តសទ្ធាទូលាយជាមួយញាតិមិត្តព្រះអង្គហាមឃាត់មិនឲ្យធ្វើអំពើអាក្រក់គួរឲ្យអៀនខ្មាស់មិនឲ្យធ្វើអ្វីដោយអយុត្តិធម៌ហើយប្រឆាំងនឹងព្រះបញ្ជារបស់ទ្រង់នោះឡើយពិតប្រាកដអល់ឡោះនឹងដាក់ជញ្ជីងថ្លឹងឲ្យត្រឹមត្រូវបំផុតនៅថ្ងៃជំនុំជម្រះចុងក្រោយអត់ឲ្យប្រលឹងណាមួយខូចខាតអ្វីឡើយសូម្បីតែទម្ងន់ពុនក្របល្ងក៏ទ្រង់យកមកថ្លឹងដែរទ្រង់ជាអ្នកគិតបញ្ជីដែលអត់ត្រូវការជំនួយពីនរណាឡើយប្រហិតសិករ៉ូសាលីគ្មានសារធាតុគីមីស្រួយឆ្ងាញ់ជាប់ចិត្តផលិតផលពិតទទួលស្គាល់ដោយស្តង់ដារ Halal កម្ពុជាមិនខ្លាញ់មិនឡំបោះដុំលក់រាយតាមរយៈលេខទូរស័ព្ទ066និង070 43 41ទឹកពិសាបរិសុទ្ធអហ្វណានមោទនភាពផលិតផលជាតិទំនាក់ទំនងជាវតាមរយៈលេខទូរស័ព្ទ012 379 909និង071 78 99 990